បាទពុកម៉ែទាំងអស់គ្នាបាទស្វាគមន៍សាជាថ្មីទៀតហើយបាទមកកាន់តម្រុយឆ្នោតតាសុកប្រចាំថ្ងៃបាទថ្ងៃទី7ខែកក្កដាឆ្នាំ2026បាទបាទហើយពុកម៉ែបងប្អូនទាំងគ្នាបាទបានចាក់តាមតម្រុយតោតបាទថ្ងៃទី7ខែ7ហ្នឹងបានចាក់តាមបាទសិនជាបានចាក់ដល់ចូលបាទ71 6គុតបាទចំល្អមែនទែនបាទលើកបាទខានពេលវេលាយូរយើងតាមដានតម្រុយយើងបាទសម្រាប់ថ្ងៃទី6ទាំងអស់នេះតើយើងបានចូលលេខណាខ្លះបាទហើយពុកម៉ែបងប្អូនយើងបាទបានចូលលេខណាខ្លះបាទជួយ comment ប្រាប់តានៅក្នុង comment ផងបាទឥឡូវយើងមកមើលលទ្ធផលបាទឆាត់យន្តអូសូបាទម៉ោង1:35បាទឃើញតម្រុយតាគេចូលចំល្អមែនទែនបាទតាឲ្យ71បាទឃើញទេចំប៉អាបាទ71ប៉អាហើយនឹង6គុតអូបាទចូលបាន6គុតប៉ហូទៀតបាទពុកម៉ែគ្នាបាទចំល្អមែនទែនបាទហើយពុកម៉ែបងប្អូនយើងបានចាក់តាមរយតាបាទហើយឥឡូវយើងមកមើលម៉ោងបាទយើងមើលម៉ោងហូសូបាទហូសូតែហូសូម៉ោង3:05នាទីបាទបាទពុកម៉ែគ្នាឥឡូវយើងមកមើលឆ្នោតយួនហូសូម៉ោង3:05នាទីបាទតាឲ្យ35បាទចំល្អមែនទែនបាទប៉បេ35ប៉បេបាទហើយពុកម៉ែបងប្អូនយើងបានចាក់តាមរយតាបាទប៉បេចំល្អមែនទែនបាទបាទឥឡូវយើងមើលហូសូបាទហូសូម៉ោង5 5 5នាទីម្ដងបាទឃើញថារំរយតាចូលបានអូ6បាទតាឲ្យ6គុតបាទចូលបាន63ឡើង2ប៉ុស្តិ៍តែម្ដងបាទហើយពុកម៉ែបងប្អូនយើងបានចាក់តាមរយតាបាទឆ្នោតយួនបាទម៉ោងហូសូបាទម៉ោង5 5នាទីបានចាក់តាមអត់បាទអូបាទប្រហែលគ្នាបាទលើមើលយើងមើលឆ្នោតយួនមីងងកម៉ោង6កន្លះបាទតាឲ្យ186បាទគេមក176បាទស៊ីមួយលេខបាទហើយពុកម៉ែបងប្អូនគ្នាបាទម៉ោងឆ្នោតយួនម៉ោង6កន្លះបាទបាទលើកុំឲ្យខាត់ពេលវេលាយូរយើងមកតាមដានតម្រុយបាទសម្រាប់ថ្ងៃថ្ងៃថ្មីបាទថ្ងៃទី7ខែ7ទាំងអស់គ្នាបាទច្រឹងតាមរយតាមានឱកាសបានចូលទៀតអត់បាទហើយបាទហើយម្យ៉ាងវិញទៀតបាទសូមចិត្តពុកម៉ែបងប្អូនយើងបាទជួយចុច Subscribe Channel តាសុកតម្រុយឆ្នោតម្នាក់មួយផងបាទបាទឥឡូវយើងមកតាមដានតម្រុយទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី7បាទតាឲ្យ2លេខបាទ2លេខ29បាទ29ហើយនឹង0បាទ29 0 0បាទពងមន់2គ្រាប់បាទបាទឥឡូវតាឲ្យ40ទៀតបាទ40ហើយនឹងអឺ97បាទពួកឯងនេះបាទ97បាទហើយ3លេខតាឲ្យបាទពួកឯងគ្នាប្រចាំតិចបាទ3លេខតាឲ្យ5មក8គុណហើយនឹង3លេខទៀតតាឲ្យ9 72បាទ972គុណបាទហើយពុកម៉ែបងប្អូនគ្នាបាទជួយចុច Subscribe Channel តាសុកម្នាក់មួយផងបាទដើម្បីតាមមានកម្លាំងចិត្តដល់100ជូនពុកម៉ែបងប្អូនយើងបាទរៀងរាល់ថ្ងៃតែម្ដងបាទបាទឥឡូវយើងតើឲ្យអូសបាទតើអូស90បាទអូស90បាទហើយពុកម៉ែបងប្អូនគ្នាបើសិនជាស្រឡាញ់លេខណាអាចរើសយកមួយលេខពីរលេខផ្សងស្នាបានណាបាទមិនខ្លាចថាអូលេខតាច្រើនបាក់ចាយទេគឺឥឡូវយើងគិតថាក្នុងចំណោមលេខហ្នឹងយើងស្រឡាញ់លេខមួយណាទៅយើងរើសយកមួយលេខពីរលេខសងស្នាណាជួនកាលលេខយើងរើសទៅត្រូវដល់កុំភ្លេចចុច Subscribe Channel តាសុកតម្រុយឆក់ម្នាក់មួយផងបាទជម្រាបលាពុកម៉ែបងប្អូនអរគ្នាបាទជូនពរហេងហេងគ្រប់ម៉ោងបាទ។